សូមគោរពនឹងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីហេតុតែមានដឹងកូនប្រុសទី2របស់លោកពេកមីជួយរកលុយឲ្យប៉ាបានបាត់ទៅហើយទើបតែមានវ័យ8ឆ្នាំសោះនេះពេកមីគឺជាតារាកំ្លែងមួយរូបដែលមានប្រជាប្រិយភាពមិនធម្មតាឡើយនៅក្នុងប្រទេសកម្ពុជាដោយសារតែមានសមត្ថភាពកំ្លុកកំ្លែងធ្វើឲ្យមហាជនទប់សំណើចមិនបាន ដោយឡែកបើងាកមកចាប់អារម្មណ៍ចំពោះកូនកូនរបស់នាយវិញក៏មិនធម្មតាដែរដោយសារតែពួកគាត់ក៏ពោពេញទៅដោយសមត្ថភាពសិល្បៈតាំងពីក្មេងមកម្លេះម្យ៉ាងវិញទៀតកូនស្រីច្បងនិងកូនទី2របស់លោកពេកមីតែងតែបានបង្ហាញវត្តមានជាញឹកញាប់នៅតាមឆាកតន្ត្រីឬក៏ឆាកទូរទស្សន៍ជាញឹកញាប់ផងដែរ ព្រមទាំងសម្ដែងក្នុងខ្សែភាពយន្តជាច្រើនដោយមានការសរសើរពីសំណាក់អ្នកទស្សនាសិល្បករជាពិសេសអ្នកដឹកនាំខ្សែភាពយន្តទៀតផងយ៉ាងណាមិញថ្មីៗនេះតារាកំ្លែងនាយពេកមីក៏បានបង្ហោះសារអមជាមួយនឹងរូបភាពកូនទី2របស់លោកដែលមានឈ្មោះថាអាទូកាន់លុយក្រដាស់100ដុល្លារហើយលោកក៏បានប្រាប់ឲ្យដឹងថាហាហាកូនទូមកពីថតគុណ បានលុយយកឲ្យប៉ា100ដុល្លារក្រោយពីឃើញបែបនេះភ្លាមធ្វើឲ្យអ្នកលេងក្នុងបណ្ដាញសង្គម Facebook បានក៏សរសើរឡាយនឹងសៀចំពោះសមត្ថភាពរបស់កូននាយមិនធម្មតាឡើយដោយសារតែទើបតែមានអាយុ8ឆ្នាំសោះតែអាចរកលុយឲ្យឪពុកបានច្រើនបែបនេះហើយហេតុតែមានដងសិល្បៈពីកំណើន ចាកូនប្រុសនៃពេកមីនៅតូចពិតមែនប៉ុន្តែរកលុយឲ្យប៉ារបស់គេបានដែរហើយបងប្អូនដោយសារតែគេបានទៅថតគុណហើយក៏បានលុយ100ដុល្លារមកជូនប៉ាប៉ាហើយតែមានឈាមជ័រជាអ្នកសិល្បៈដងពេញខ្លួនតែម្ដងកូននៃពេកមីមិនថាប្រុសមិនថាស្រីឡើយចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានជាបន្តទៀតដែលតេតងទៅនឹង 560ដឺក្រេឈិនរតនៈទំលេរូបកាលពីក្មេងហ្វែនហ្វែនឃើញហើយដាច់ផ្ងាតែម្ដងតារាចម្រៀងស្រីប្រចាំផលិតកម្មរស្មីហងមាសកញ្ញាឈិនរតនៈទូបីជានាងជាតារាចម្រៀងពុនលោកក្រោយក៏ពិតមែនប៉ុន្តែប៉ុន្មានឆ្នាំចុងក្រោយមកនេះនាងក៏អាចកសាងប្រជាប្រិយភាពនិងមានអ្នកគាំទ្រច្រើនតាមរយៈបទចម្រៀងល្បីៗជាច្រើននាពេលកន្លងមក លើសពីនេះទៅទៀតម្ចាស់បតខ្ញុំមានអ្នកណារូបនេះក្រៅពីមានសមត្ថភាពច្រៀងបានយ៉ាងពីរោះហើយនោះនាងក៏មានរូបសម្រស់ស្អាតនិងលេចធ្លោជាមួយនឹងស្ទីលតែងខ្លួនថ្មីថ្មីប្លែកជានិញដោយឡែកបើក្រឡេកមកមើលរូបថតកាលពីក្មេងរបស់តារាស្រីរូបនេះដែលនាងទៅតែបង្ហោះកាលពីម្សិលមិញនេះវិញយើងឃើញថារូបមួយសន្លឹកនោះពិតជាធ្វើឲ្យគ្រប់គ្នាដែលជាអ្នកគាំទ្រមានការភ្ញាក់ផ្អើលហើយចូលមកខមមិនចំអន់លេងសើចស្ទើរគ្រប់គ្នាផង
cao bị mình. Bịp tiếp năng bền nỉ khởi thế niềm bật cho miền cao pháp đốn có đôi chiếu bị bọt khuôn anh. Prai play khắng mình tên, đôi xa thế cao bị mình. Niềm hạ miến một món mùi bạp xến hơi sầm bò cò rõ ếm, tay khuôn xa mạnh bốn nọ. Nị dê rùm tứ, khó khắng cư sầm bò tay mà đồn. Rì ế tùm rung một quýnh, dân ảnh mơ sqoal thá cư chía cả nhà trên rạch tấn ạ đòi xa tái cho mốt mốt phân ảnh, cư tùm rung nữ đỏ đầy. Chà, đi cư chìa rụp thọt mùi xinh lắc cao bị khó mấy rụp bọt đá ra trong riêng trên rạch tấn ạ khơi nhói chọn đạch phân ạ cụp khả nề tay mở đồn. Đòi xa tái, cao bị môn nút, bật cho mình xâm bọc màu khăn mềm tến, hơi một môn cậu bạp xa mạnh, bồn tay một đòi bên nít khai tư chuyện đá ra l khó đạch tay mà đòn. Trong này ai tùm rung mống, đừng khơi thay của mình càng phạp đố từ tạm vị phần đài bên tay. Chỉ là một mọt phần đấy nâng đỏ đài. Chà tờ bầy mật dù lần nạ đáy xông chốt ban chanh mà tệ mà nẹ mùi. Tiếp tôn nâng bồ mê nị đáy của xô mình chọc tại trâm này. Ở cùng mong bốn tiếng ọc này, xông chạy subscribe nâng rụp cận đắng bây tờ tùa bàn bồ mê thamay thamay chìa bần tỏ tiệt xông ọc cùng xông cô rụp lìa.